សួស្តីអ្នកនរគ្នាហើយខ្ញុំចង់បង្ហាញរបៀប download Packet Tracer ទីមួយយើងចូលទៅក្នុង google.com ហើយយើងរកពាក្យwebsite មួយដែលមានឈ្មោះថា www.nettercat.com គឺហើយយើងចុចលើពាក្យ nettercat.com ហើយយើងធ្វើការ login នៅត្រង់កន្លែងនេះបើយើងអត់ទាន់មាន account យើងអាចចូលទៅក្នុងយើងអាច back ទៅវិញដើម្បី register account ទៅចូលទៅកាន់ course ឬពាក្យ Packet Tracer menu ហើយនៅក្រោមចំណុចនេះយើងចុចលើពាក្យ enroll Packet Tracer ហើយយើង scroll ចុះមកក្រោម sign up today ហើយនឹងយកពាក្យទីអង់គ្លេសត្រង់ចំណុចនេះយើងត្រូវប្រើចុះឈ្មោះចូលទៅក្នុង Packet Tracer ដាក់ឈ្មោះ first name last name email ហើយនឹង password ហើយជ្រើសរើសប្រទេសដែលអ្នករស់នៅជ្រើសភេទថ្ងៃខែឆ្នាំកំណើតជ្រើសរើស province ហើយជំនាញសូមបញ្ជាក់ត្រង់កន្លែង password ត្រូវតែយ៉ាងតិច8ខ្ទង់តួអក្សរតូច1ខ្ទង់និងតួអក្សរធំ1ខ្ទង់ហើយលេខ1ខ្ទង់ហើយដល់ពេលហើយយើងចុចលើពាក្យ create ព្រោះខ្ញុំបានប្រើរួចហើយដល់ពេលយើងចុច create ហើយយើងបើក email ដែលយើងត្រូវដាក់នៅកន្លែងនេះ email account យើងត្រូវ verify email account ឡើងវិញព្រោះខ្ញុំបាន sign in រួចហើយខ្ញុំចូលទៅ account ដែលមានIT group web 84@gmail.com នៅពេលដែល log in ចូលរួចហើយយើងរក course ទៅលើ group ហើយរកពាក្យ resource ដើម្បី download Packet Tracer នៅត្រង់កន្លែងនេះយើងមាន2 version 7.2 ហើយនិង version 7.1.1 យើង download version 7.2 សម្រាប់មាន2សម្រាប់ Windows ហើយនិងសម្រាប់ Linux ឬមួយនៅលើ mobile device យើងមាន2សម្រាប់ iOS ហើយនិង Android នៅពេលនេះខ្ញុំសូម download Windows Packet 64 bit ហើយយើងធ្វើការ save
ហើយរងចាំរហូតដល់តែវាដល់ចប់199 មេអ៊ីនធឺណិតឬបន្តិចនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីរបៀប set up ហើយនឹងប្រើប្រាស់ Packet Tracer នៅក្នុង Windows សូមអរគុណ